ូនកែបងាប់ភ្ញាក់ព្រឹកឡើងអស់កម្លាំងលីងលេងចង់ចឹមកែបអូខេអ្នកទាំងអស់គ្នាអរគុណដែលបានតាមដាន Channel Healthy Frog Cambodia របស់ខ្ញុំហើយថ្ងៃនេះខ្ញុំនឹងជ្រើសរើសយកប្រធានបទមានចំណងជើងថាកូនកង្កែបងាប់ច្រើនដោយសារអីហើយយើងមានវិធីបង្ការនិងការពារហើយព្យាបាលយ៉ាងម៉េចបាទអញ្ចឹងតាមដានទាំងអស់គ្នាសួស្តីម្ដងទៀតបងប្អូនសូមស្វាគមន៍មកកាន់ Channel Healthy Frog Cambodia ថ្ងៃមុនខ្ញុំបានលើកយកប្រធានបទផ្សេងគ្នាទាក់ទងនឹងការចិញ្ចឹមកង្កែបហើយខ្ញុំព្យាយាមធ្វើវីដេអូមួយដើម្បីឲ្យបងប្អូនអាចចិញ្ចឹមកង្កែបទៅទទួលបានជោគជ័យបាទហើយពេលដែលខ្ញុំចាប់ផ្ដើមចិញ្ចឹមដំបូងព័ត៌មានអត់សូវសម្បូរទេដល់ពេលអញ្ចឹងយើងមានផលលំបាកច្រើនហើយវីដេអូនេះនៅពេលដែលឆ្លងកាត់បបិសោតផ្ទាល់ខ្លួនខ្ញុំចង់ឲ្យបងប្អូនអាចជួយអាចមើលទៅហើយសួរសំណួរនៅក្នុង comment បាទបើមានសំណួរអាច comment នៅក្នុង YouTube ខ្ញុំតែងតែឆ្លើយនៅគ្រប់ comment ដោយបងប្អូនបានឃើញហើយបាទគឺខ្ញុំឆ្លើយទៅនឹង comment របស់បងប្អូនរហូតហើយ subscribe នៅលើ channel របស់ខ្ញុំដើម្បីបងប្អូនទទួលបាននៅចំណេះដឹងថ្មីថ្មីទាក់ទងជាមួយនឹងការចិញ្ចឹមកង្កែបក៏ដូចនឹងជាការចិញ្ចឹមសត្វផ្សេងៗហើយយើងតែងតែមានការផ្តល់ជូននៅចំណេះដឹងថ្មីថ្មីទាក់ទងជាមួយនឹងកសិកម្មពីព្រោះអ្វីដែលធ្វើឲ្យយើងរៀងចាលនៅក្នុងកសិកម្មដូចបងប្អូនក៏ដឹងដូចខ្ញុំដែរទី1គឺផលិតបានហើយអត់មានទីផ្សារទី2គឺការផលិតនឹងគឺមានការលំបាកបាទដោយឧទាហរណ៍ដូចជាកង្កែបថ្ងៃនេះគឺខ្ញុំយកទានបាត់តាក់តងជាមួយនឹងធ្វើម៉េចកុំឲ្យកូនកង្កែបងាប់បើបងប្អូនឃើញកូនកង្កែបងាប់ច្រើនដូចខ្ញុំចេះបងប្អូនមួយចំនួនច្បាស់ជារៀងចាស់ហើយបាទដូចយើងចាំមុនចាំទាយ៉ាងដែរចាំមុនចាំទាយើងខ្លាចជាងគេខ្លាចអីខ្លាចជាងងឺទៅពេលឈឺមកម្ដងគឺងាប់ពីបាទហើយកង្កែបក៏វាមានជំងឺខ្លះដែរបាទតែគ្រាន់ថាជំងឺរបស់វាមានលក្ខណៈទ្រង់ទ្រាយតូចស្រួលគ្រប់គ្រងYouTube មុនបងប្អូនបានមើល YouTube របស់ខ្ញុំហើយតាក់ទងជាមួយនឹងតែហេតុអីបានមេពូចអត់ពងបងប្អូនអាចមើលទៅបើសិនជាបងប្អូនទៅថ្មីមកឃើញ Channel នេះហើយឃើញវីដេអូនេះហើយបន្តមកទៀតវីដេអូរបស់ខ្ញុំគឺតាក់ទងជាមួយនឹងមេពូចពងហើយហេតុអីអត់ញាស់បាទឥឡូវយើងដល់ញាស់ដំណាក់កាលញាស់ហើយញាស់ហើយបានកូនហើយហេតុអីបានងាប់ច្រើនបាទនេះក្នុងកលសានេះថាខ្ញុំពីររោងនឹងកែពីរដែលមានការដាក់ផ្សេងគ្នាការថែទាំផ្សេងគ្នាដើម្បីបងប្អូនស្រួលយល់បាទទី1គឺរោងកង្កែបបែបនេះបងប្អូនឃើញហើយមានដបូលខ្លះៗបាទដបូលខ្លះៗដបូលខ្លះៗទៅក៏ល្ហែកខ្លះៗចឹងទៅបាទហើយការដាក់ស្នោបែបនេះបាទហើយទី2ខ្ញុំនាំបងប្អូនទៅមើលរោងទី2បាទមើលវាយ៉ាងណាក៏បានដែរបាទគឺមានដបូលសំរុំបាទមានដបូលសំរុំគឺអត់ឲ្យត្រូវភ្លៀងទេបាទហើយបន្ទាប់មកទៀតគឺមានការដាក់ស្នោបែបនេះបាទអញ្ចឹងនៅទីនេះខ្ញុំចង់លើកយកចំណុច4ចំណុចដែលយើងនិយាយអំពីហេតុអីបានកង្កែបងាប់បន្ទាប់មកទៀតតើត្រូវធ្វើយ៉ាងម៉េចហើយបន្ទាប់មកទៀតយើងត្រូវធ្វើយ៉ាងម៉េចហ្នឹងគឺតាក់ទងជាមួយនឹងការថែសារបែបធម្មជាតិហើយនឹងការថែសារបែបលក្ខណៈយើងប្រើឱសថខ្លះៗបាទអញ្ចឹងកុំអោយខាតពេលយូរម្ដងទៀតគឺតាក់ទងជាមួយនឹងកត្តា4ទី1យើងត្រូវយល់ថានៅពេលដែលតាក់ទងដល់កូនកង្កែបងាប់យើងត្រូវសួរខ្លួនយើងថាតើការរៀបចំអាងបាទទីមួយគឺការរៀបចំអាងបៀបម៉េចអាងបែបអញ្ចឹងបាទអាងបៀបអញ្ចឹងតើវាជាអាងដំបូងថ្មីសាឡាងយើងទំធ្វើឬមួយក៏ជាអាងដែលយើងបានប្រើប្រាស់ម្ដងជា2ដងហើយដោយអាងរបស់ខ្ញុំនេះគឺខ្ញុំបានប្រើប្រាស់ម្ដងជា2ដងហើយអញ្ចឹងនៅពេលដែលបងប្អូនប្រើប្រាស់ម្ដងបន្ទាប់ពីយើងប្រើប្រាស់អាងម្ដងហើយយើងដាក់កូនកង្កែបទៀតអញ្ចឹងបញ្ហាដែលជួបជាមួយនឹងការកង្កែបហើមពោះងាប់ហ្នឹងគឺវាមានច្រើនដោយសារទី1យើងធ្វើប្រហែសនៅក្នុងការសម្អាតអាងកាលណាយើងសម្អាតអាងគឺយើងត្រូវសម្អាតស្លែអស់នេះនៅពេលដែលអាងកង្កែបមួយចាប់ហើយយើងចូលកង្កែបថ្មីយើងត្រូវអស់ស្លែហ្នឹងបាទយើងត្រូវធ្វើវាអស់ស្លែបន្ទាប់មកទៀតនៅពេលដែលយើងអស់ស្លែហើយយើងត្រូវបាចកបោចោលបាន 3-4 ថ្ងៃអញ្ចឹងណាបាទហើយហាលអាងនឹងចោលទៅបាន 3-4 ថ្ងៃមុននឹងយើងដាក់កង្កែបថ្មីហ្នឹងគឺចំណុចទី1ការថែរក្សាអាងនៅពេលដែលយើងសម្អាតអាងបានស្អាតហើយបន្ទាប់មកទៀតគឺតាក់ទងជាមួយនឹងបើសិនជាអាងយើងជាអាងថ្មីតែម្ដងអត់ជាបញ្ហាចោលទេបងប្អូនអញ្ចឹងកត្តាដែលធ្វើវាងាប់ទី1គឺអាងរបស់យើងត្រូវ check up ថាតើយើងបានសម្អាតអាងអត់បាទហើយបើជាក់ស្ដែងទៀតសោតនៅពេលដែលយើងចិញ្ចឹមទៅជាមួយនឹងអាងហ្នឹងមួយអាទិត្យគឺយើងត្រូវចូលដោះស្លែម្ដងបាទមួយអាទិត្យគឺត្រូវចូលដោះស្លែទៅតែបើកូនកង្កែបរបស់យើងធំបណ្ណាបណ្ណៃក៏ដោយតែយើងត្រូវតែចូលទៅដោះស្លែហ្នឹងក្នុងមួយអាទិត្យដើម្បីឲ្យវាស្អាតមានអនាម័យបាទទី2
នៅពេលដែលរៀបចំអាងត្រឹមត្រូវហើយបងប្អូនអង្កេតបងប្អូនឃើញបាទសង្កេតមើលអានេះគឺស្នោបាទយើងមានដាក់ស្នោបដាទឹកច្រើនបាទបាទឲ្យអង្កេតវាឡើងចឹងទៅអត្រានៃការងាប់នៅក្នុងអាងនេះគឺតិចទេបាទតិចទេជំនួសដោយបងប្អូនមើលអាងតំបងដែលខ្ញុំបង្ហាញហ្នឹងអាបាទមានស្នោតិចបាទមានស្នោត្រង់ត្រង់ទេហើយនៅខាងនេះគឺអត់សូវមានស្នោទេអញ្ចឹងហើយបានគូអង្កេតខ្ញុំរើសដាក់ចូលគ្នាមកនេះគឺងាប់ច្រើនហើយមិនទាន់រើសអស់ទេបាទគឺងាប់ច្រើនមែនទេបាទងាប់ច្រើនមែនទេហើយជា100ក្បាលអីដឹងហើយជាអាចច្រើនជាង100ក្បាលហើយជា2-300ក្បាលបាទអញ្ចឹងវាកាលណាគូអង្កេតងាប់ច្រើនអញ្ចឹងវាខាតហើយបងប្អូនអញ្ចឹងទី2គឺតើតុងការដាក់ស្នោនឹងឯងព្រោះដោយសារបើអង្កេតបើអត់មានកន្លែងតោងបាទវានឹងហាមពោះងាប់បាទឬក៏ដាក់ច្រើនពេកបាទដាក់ច្រើនពេកនៅក្នុងមួយអាងក៏វាងាប់ច្រើនដែរបាទអញ្ចឹងមួយអាងជាធម្មតាមួយដងស៊ីតេរបស់វាក្នុងមួយការ៉េយើងអាចដាក់ពី80ទៅ100ក្បាលបាទបានន័យថាមួយការ៉េ4ជ្រុងអញ្ចឹងបាទ1ម៉ែត្រ4ជ្រុងអញ្ចឹងយើងអាចដាក់80ទៅ100ក្បាលបើដាក់លើសដូចនេះដូចរបស់ខ្ញុំនេះគឺលើសហើយបាទលើសហើយអញ្ចឹងស្នោតិចទៀតអញ្ចឹងងាប់ច្រើនវាអត់មានចម្លែកទេបាទអញ្ចឹងកត្តាទី2គឺតាក់ទងជាមួយនឹងការដាក់ស្នោហើយនឹងដងស៊ីតេរបស់កង្កែបកត្តាទី3ហេតុអីបានកង្កែបងាប់ទៀតបាទកង្កែបងាប់ទៀតគឺនៅពេលដែលយើងភ្លៀងឬមេឃត្រជាក់យើងបោះចំណីបាទបោះចំណីអញ្ចឹងទៅឲ្យវាស៊ីចំណីដល់ពេលវាស៊ីចំណីអញ្ចឹងទៅវាអត់កិនទេបងប្អូនអត់កិនទេអញ្ចឹងកាលណាដែលបងកង្កែបបងប្អូនងាប់អញ្ចឹងបានន័យថាពោះវាត្រជាក់វាអត់កិនបាទអញ្ចឹងនៅពេលភ្លៀងពេលមេឃត្រជាក់បងប្អូនសូមបន្ថយចំណីឲ្យច្រើនបំផុតបន្ថយច្រើនបំផុតកុំដាក់តែម្ដងក៏បានដែរបាទបើសិនជានៅតែងាប់ទៀតអាចប្អត់ចំណីមួយថ្ងៃសាក់មើលណាបាទឬក៏2ថ្ងៃបាទហ្នឹងហើយអញ្ចឹងពីវិធីព្យាបាលយើងត្រូវធ្វើម៉េចបាទទី1ធ្វើវាប្រចាស់វិញទី1ស្អាងរបស់យើងត្រូវតែមានអនាម័យស្អាតការបដូរទឹកគឺត្រូវតែម្ដងឬ2ដងក្នុងមួយថ្ងៃដល់ពេលព្រឹកពេលល្ងាចបាទល្អបំផុតទី2តទៅជាមួយនឹងការឲ្យចំណីបើសិនជាមេឃត្រជាក់កុំឲ្យចំណីបើមេឃក្ដៅគឺឲ្យចំណីឲ្យស៊ីច្រើនបាទគឺកាន់តែក្តៅគឺកាន់តែឲ្យកាន់តែច្រើនបាទទី3តាក់ទងជាមួយនឹងការថែរក្សាអាងគឺមួយទឹកត្រូវតែដោះម្ដងមួយទឹកត្រូវដោះស្លែចេញអស់ម្ដងបាញ់ទឹកចោលឲ្យស្អាតម្ដងទី4បើទាំងអស់នឹងធ្វើឲ្យនៅតែអត់ជោគជ័យយើងអាចដាក់វិធីព្យាបាលបាទវិធីព្យាបាលតាមបៀបធម្មជាតិគឺយើងអាចស្ទោះសបកគេដីដាក់ត្រាំទឹកឬបដូរពេជ្រហ្នឹងគឺដាក់ត្រាំទឹកហ្នឹងទៅបាទនៅពេលដែលកូនកែងាប់ច្រើនបងប្អូនអាចដាក់សាក់ត្រាំទឹកហ្នឹងដើម្បីឲ្យកង្កែបហ្នឹងគ្រប់សឹងងាប់បាទហើយបើសិនជាអត់ទេយើងត្រូវប្រើថ្នាំជំនួយបាទថ្នាំជំនួយគឺមានថ្នាំពីរប្រភេទដាក់ដូចដាក់ចូលគ្នាអញ្ចឹងខ្ញុំនឹងទៅលាយថ្នាំបង្ហាញថ្នាំហើយនឹងលាយថ្នាំជូនបងប្អូនមើលដើម្បីបងប្អូនអាចទិញប្រើពីរកញ្ចប់ហ្នឹងខ្ញុំទិញគេគឺអស់60,000ប៉ុន្តែយើងអាចប្រើបានច្រើនមែនទេបាទនេះគឺជាប្រភេទថ្នាំដែលយើងប្រើដាក់លាយចូលគ្នាបាទថ្នាំនេះវាមានតួនាទីដើម្បីជួយបំពន់បន្ថែមប្រូតេអ៊ីនហើយនឹងជួយការពារកុំឲ្យហើមពោះបាទនេះគឺថ្នាំមួយប្រភេទឈ្មោះថា C Max បន្តមកទៀតថ្នាំមួយប្រភេទទៀតបងប្អូនអាចមើលនៅទីនេះគឺឈ្មោះថាសាន់ស៊ីមីបាទសាន់ស៊ីមីបងប្អូនអាចរកទិញនៅកន្លែងគេលក់ចំណីសត្វបាទលក់ចំណីសត្វអាចមានប៉ុន្តែអត់អាចមានទាំងអស់ទេហើយវាអាចមានថ្នាំស្តៀងនឹងដែរដែលបងប្អូនអាចប្រើអញ្ចឹងវិធីនៅក្នុងការលាយថ្នាំនេះខ្ញុំបញ្ជាក់ជូនតិចគឺបងប្អូនហែកអាមួយនេះហើយហែកអាមួយនេះហើយយកចានណាចានមួយមកដួសវា2-3ដាក់ចូលគ្នាណាដើម្បីមានបរិមាណប៉ុណ្្នាយើងកូរលាយឲ្យវាសព្វពេលស្ងួតបានបន្ទាប់មកយើងចង់ប្រើជាមួយនឹងចំណីគឺយើងត្រូវដួសអាថ្នាំដែលយើងលាយហ្នឹងដួសពេលស្ងួតហ្នឹងដាក់ចូលក្នុងកន្ធន់មួយទៀតដែលមានទឹកយើងដាក់មកយើងលាយជាមួយទឹកកូរទឹកឲ្យថ្នាំនេះវាលាយទៅវាថ្លាដូចទឹកចឹងបាទអញ្ចឹងនៅពេលដែលចឹងមួយស្លាបព្រាឬពីរស្លាបព្រាហ្នឹងដែលយើងដួសចេញមកដាក់លាយជាមួយទឹកហ្នឹងយើងអាចលាយជាមួយចំណីកន្លះគីឡូឬ1គីឡូបានហើយបាទអញ្ចឹងពេលយើងយកចំណីមកគឺយើងបានន័យថាចំណីស្ងួតយើងដាក់ចានដែកមួយមកបន្ទាប់មកយើងចាក់ទឹកថ្នាំយើងចូលយើងច្បល់លាយចូលគ្នាទុកមួយស្ទុះយើងដាក់ហាលឲ្យស្ងួតហើយយើងឲ្យកើតជាងស៊ីបានហើយបាទអញ្ចឹងឲ្យវាស៊ីមួយថ្ងៃ2ដងឬ3ដងទៅហើយឲ្យវាស៊ី3ថ្ងៃឬក៏4ថ្ងៃទៅបងប្អូននឹងអាចទទួលបានផលហើយនឹងគឺជាជំរើសចុងច្រកចុងក្រោយនៅក្នុងការថែរក្សាកូនកង្កែបកុំឲ្យវាងាប់បាទប៉ុន្តែទោះបីជាយើងមានថ្នាំសង្កូវទោះបីជាយើងមានការថែសាយចិត្តទុកដាក់យ៉ាងណាក៏ដោយអាកាសធាតុនៅតែជារឿងមួយដ៏សំខាន់ដែលវាជាកង្វល់របស់បងប្អូនប្រជាកសិករក៏ដូចខ្ញុំដូចគ្នានៅក្នុងការរស់ស៊ីរបរចិញ្ចឹមកង្កែបនេះគឺវាមានផលលំបាកច្រើននៅពេលដែលមានភាពមេឃត្រជាក់អញ្ចឹងនៅពេលដែលបងប្អូន
ទិញកូនកែបគេឬក៏មួយក៏បងប្អូនឃើញកែបខ្លួនឯងងាប់កុំឲ្យមានការបោះបង់ហើយកុំឲ្យមានការបាក់ទឹកចិត្តព្រោះដោយសារបច្ចេកទេសក៏ដូចជាចំណេះវិជ្ជារបស់យើងនៅក្នុងការចិញ្ចឹមកែបនេះវានៅមានកម្រិតនៅឡើយអញ្ចឹងចូលរួមទាំងអស់គ្នាដើម្បីស្ដារជាបន្ថែមទៀតហើយបើបងប្អូននៅក្នុង YouTube បានឃើញវីដេអូខ្ញុំសូមបងប្អូនជួយ comment ផងតើវិធីដែលបងបានធ្វើហើយជោគជ័យមានចំណុចអីខ្លះដើម្បីជួយ improve ដើម្បីជួយឲ្យខ្ញុំក៏បានលទ្ធផលច្រើនយ៉ាងនេះបាទហើយអ្វីដែលខ្ញុំបានធ្វើកន្លងមកគឺមានតែប៉ុណ្្នឹងដែលខ្ញុំអាចការពារកូនកែបរបស់ខ្ញុំបានដូចជាថ្មីម្ដងទៀតសូមបងប្អូនគិត subscribe ជាមួយ channel របស់ខ្ញុំហើយចាប់ផ្ដើម turn on សញ្ញាកណ្ដឹងពួកដែលខ្ញុំផុសវីដេអូរៀងរាល់2ឬ3ថ្ងៃម្ដងតាក់ទងជាមួយនឹងចំណេះវិជ្ជានៅក្នុងការចិញ្ចឹមកង្កែបហើយក៏ដូចនឹងចំណេះវិជ្ជាផ្សេងៗទៀតតាក់ទងជាមួយនឹងការចិញ្ចឹមលក្ខណៈបរិបទបកម្មដើម្បីទទួលបានជោគជ័យទាំងពីការជ្រើសរើសពូជការចិញ្ចឹមការថែរក្សាការព្យាបាលហើយនឹងការចាប់ផ្ដើមលក់នៅលើទីផ្សារគឺដើម្បីលក់បានច្រើនហើយលក់បានខ្លាំងហើយបានលុយលឿននោះទេសូមអរគុណដល់អ្នកជាសាស្ត្រាចារ្យថ្មីម្ដងទៀតដល់បងប្អូនដែលបានតាមដានថ្ងៃនេះសូមជួយពោសុខភាពល្អសំណាងល្អ